นั่งไงสุดสัปดาห์ตอนนี้ไงนี่ยืมมาเรียนจมูกนั่งกับใบจับตุ่มลูดได้ทายดอกจังเบ้งอัดออยซอสลักสนามต่อไงนี่เพลิงยมได้มาขอบนะดังท่านเนี่ยตอนนี้มือขึ้นจับอัดเต้นั่งไงยืมสะจับมือมาสาธิตยมจับมือมาสาธิตเนี่ยสนามจ้าไอ้อากัดบ้านเนี่ยกัดตะมุกติดบ้านนะนั่นไงทะลุโยมองแล้วยิ่งดอกกับบัดเจงหืมยิ่งบาปออกนี่ได้รังกระชือโอเคต่อยื่นมืออุปกรณ์นั้นทาตาวิมีนแหละขนาดแบบนั้นโอเคต่อฉันมาดอกอะไรนี่คืออันนี้กับบัตเมนเทนอันนี้ก็เชื่อปอบเบียเมนเทนนะเลือกเลยอันนี้มุ้ยอันนี้คือได้กิมมิกนะบ้านในถ้าอุปกรณ์มาจิกนะได้นี่คือยื่นไอ้ดอกวิจิงใช่บ้านโอเคเนี่ยแบบนั้นคือไอ้ดอกจริงปีคณีบ้านติดติดยมประโยชน์ประธานติดอะไรนั่งยมปรับตรูตรูสันนะประโยชน์ปีวิธีเลี้ยงสันติดติดยมนั่งประโยชน์ประธานท่าคือเธอไม่ติดนะโอเควิธีเลี้ยงคือท่ายังดักได้นั่งแบบนี้คือเนี้ยนั่งไงต่อมาดักจูบออกเบียแบบนี้บัดจัดโอเคนั่งไงไอ้ยังไอ้ยังท่านั่นนี้ยังมีเบียมาหูอะไรสักการเมื่อเมื่อทั้งงนนัดจังกิทลังมือทั้งงูในนั่งไงจังยมมีกับบัดมวยแล้วยมจ่ายมือนะยื่นจังจ่ายชีกับบัดกับบ้านชีกะกับบ้านหรือก็ชีลอยกับบ้านกว่าท่าบอกวิอัดหมดเต้โดยชีลอยหรือกับกะหรือกับกระดาษไอ้นะยมวิหาเฮาไอ้นะอันนั้นผมเอาตาจ่ายตุ่มลู่ใช่บ้านยังถอดเบียร์สลับเบียร์เฮาไอ้เบียร์ฮูเบียร์ปอเบียร์นั่งไงเฮ้ยยังบัดกระดาษจะโจ้เต้าบอกยังจังเลยแบบท่ากะตุ่มลูกได้แทบหรือก็ลุยหรือกระดาษตุ่มลูกได้แทบไปยังเต้ใส่แต่ยื่นไงนั่งไงต่อไปจังจังเฮ้ยดอกไอ้เกมมือนะจะโจ้ดอกจริงไว้หน่อยใช่ปะเนี่ยเปย์ได้ยมจับดามบ้างจ้ะนะเปย์ได้บ้างจังยมจะบ่ายจะบ่ายเบียเนี่ยเนี่ยยมจะบ่ายเบียกับโจ้คนนี้ไว้เนี่ยไอ้ยมจับดามจะจริงมาเนี่ยแบบนั้นจังเวตาชีได้แทบนะจังเกียร์ได้จัดทะลุหุ่มซาที่บ้านนี่อันนี้ไปจังเพลิงตื้ออาชโนชโนนี่เนี่ยตอนนี้มือทองการบราไอคืนชิบะฮะนายผมยมดาชิบะเคยมองอาชโนชโนนี่คือวิไอปลอมอยู่มาชโนเซมเซนเตียเนี่ยนะเซมเซนเนี่ยนะให้อันนี้ก็วิมินชโนได้ใต้เนี่ยตอนนี้ไม่ปลอมตีนะอะไรยมเปรียบท่าไม่บันไม่ปลอมสนามชโนนี่ตัวตับปิดนัดไอเมนเทนเติบเคยហើយទោះជាឃើញក៏គេមិនអាចបើកចេញចេះបានដែរណាមិនអាចបើកចេញបែបនេះបានទេណាដោយដៃទៅទេគឺមិនអាចទេពេលដែលយើងលេងមែនទែនអ្នកទាំងអស់នេះមានឃើញយ៉ាងនេះហ៎នេះអានេះខ្មៅទៅនេះហ៎លើក្រុមហ្នឹងណាខ្មៅលើក្រុមហ្នឹងណាហ្នឹងហើយអានេះដៃធម្មតាដៃជាប់នឹងហ្មងតាខ្មៅនេះយើងអាចធ្វើវាបានវាជាកលឹះវាជាកលឹះសម្រាប់លេងក្បាច់ហ្នឹងឈប់ខ្ញុំឲ្យមើលនេះចឹងអ្នកទាំងអស់គ្នាឃើញស្នាមមាននេះអាចខ្ញុំអាចយកកបិតញាត់ចូលបានឃើញទេហ្នឹងហើយអញ្ចឹងពេលដែលលេងមែនទែនគឺយើងយកតែកាប់ឬយកអីញែកអាហ្នឹងឲ្យខ្លាំងមកណាញែកឲ្យវាធំឲ្យវារិចមៀតណាញែកអាហ្នឹងហើយជាមួយអានេះវាមានដូចគ្នាឃើញទេញែកអាប្រហោងហ្នឹងឲ្យវារិចមកឲ្យវាហើបមាត់ឲ្យធំមកអញ្ចឹងពេលដែលវាហើបមាត់ធំហើយពេលដែលយើងចាប់ដើមកឹបវាចូលពេលដែលយើងចាប់ដាក់នេះអានេះគេប្រអប់ bia អញ្ចឹងវាមិនបិទចេះមែនទេខ្ញុំលើកឧទាហរណ៍ពីក្រៅឲ្យមើលណាអញ្ចឹងខ្ញុំចាក់ចូលខ្ញុំដកកបិតចេញពេលខ្ញុំបើកបដាខ្ញុំច្បាច់វាបដាយណាច្បាច់បដាយអូខេនេះច្បាច់អញ្ចឹងហើយខ្ញុំទម្លាក់វាចេញអូខេតែពេលដែលយើងញែកអាកន្លែងខ្មៅមិញណាអានេះខ្ញុំឧទាហរណ៍អ្នកទាំងអស់គ្នាមើលអញ្ចឹងខ្ញុំអត់ទាន់ញែកវាទេណាខ្ញុំស្រួលដកចេញដកចូលដើម្បីបរៀនអ្នកទាំងអស់គ្នាតែពេលដែលយើងលេងមែនទេយើងត្រូវតែញែកអាខ្មៅមិញហ្នឹងពេលដែលញែកចេញទៅគឺយើងមិនអាចហែកវាដោយដៃទទេអញ្ចឹងឲ្យហើបអញ្ចឹងបានទេគឺវាត្រូវតែជាប់ចង់ហើបអញ្ចឹងតើតប្រើដោយកាប់ប្រើអីទាញណា
នេះអាខ្មៅនេះណាញែកវាឲ្យធំមកញែកឲ្យធំមកនេះនេះហ្នឹងហើយអាចញែកបានណាសងខាងហ្នឹងគឺយើងអាចញែកវាឲ្យធំដើម្បីដាក់ចូលទៅវាតឹងជាប់មិនអាចទាញចេញបានអូខេអូខេអញ្ចឹងម្ដងទៀតអ្នកទាំងអស់គ្នាអាចលេងតាម style ដែលអ្នកទាំងអស់គ្នាគិតថាល្អសម្រាប់ខ្លួនឯងលេង style ដោតចាក់អញ្ចឹងក៏បានណាហើយដកចេញមកវិញឲ្យគេពិនិត្យក្បិតយើងបិទដៃចូលទៅវិញឲ្យហើយហើយឲ្យគេចាក់ខ្លួនគេម្ដងទៀតណាគេចាក់អត់បានក៏បានណាតទៅពេលហើយចាំបើកមកមិនចេះក៏បានឬក៏ចាក់ហើយដកមកបើកមកអញ្ចឹងក៏បានណាតាមចិត្តទេយើងមានស្ទាយផ្សេងផ្សេងទៀតណាបើអ្នកទាំងអស់នេះចាប់អារម្មណ៍សម្រាប់ដៃនេះបើសិនជាមិនអាចផលិតខ្លួនឯងបានទេមិនអាចផលិតខ្លួនឯងបានទេអាចមកទិញនៅហាង Mr. Free បានណាពេលដែលជាវពីហាងខ្ញុំខ្ញុំនឹងបរៀនតិចនិចផ្សេងផ្សេងទៀតក្នុងការលេងក្បាច់នេះអូខេមិនមែនមានតិចនិចតែប៉ុណ្្នឹងទេយើងមានតិចនិចជ្រើទៀតក្នុងការសម្ដែងក្បាច់នេះខ្ញុំនឹង Free ក្បាច់ថែមពីលើនឹងឲ្យទៀតនៅពេលដែលអ្នកទាំងអស់គ្នាទិញដៃនេះអូខេអញ្ចឹងសម្រាប់តម្លៃសម្រាប់តម្លៃអ្នកទាំងអស់គ្នាអាចចូលទៅកាន់ website ខ្ញុំបានចាំខ្ញុំបង្ហាញពីវិធីចូលទៅមើលក្នុង website អូខេតោះអញ្ចឹងយើងចូលមកមើលពីវិធីចូលទៅកាន់ website របស់ខ្ញុំដើម្បីមើលតម្លៃឧបករណ៍ Magic ឬក៏តម្លៃអវ៉ាន់ផ្សេងផ្សេងទៀតនៅក្នុងហាងរបស់ខ្ញុំណាតែឥឡូវយើងផ្ដោតលើឧបករណ៍ Magic ឧបករណ៍សៀកហ្នឹងហ្នឹងហើយអូខេតោះអញ្ចឹងអ្នកទាំងអស់នេះអាចប្រើកម្មវិធីអីក៏បានដែរឲ្យតែអាចបើកជាអ៊ីនធឺណិតបានមិនថាអ៊ីនធឺណិត Explorer ឬក៏ Firefox ឬក៏អីទេណាឲ្យតែអាចវាយជា website ដើម្បី search បានអូខេតោះអញ្ចឹងយើងចូលទៅកន្លែងនេះយើងវាយមក www.mrfreeshop.com នេះវាយអញ្ចឹងមក enter point ទៅវានឹង load ចេញផ្ទាំងចេះមកហើយណាវានឹង load ចេញផ្ទាំងបែបហ្នឹងមកហើយបន្ទាប់មកអ្នកទាំងអស់គ្នាចូលទៅកាន់ Magic នេះដើម្បីមើលនៅឧបករណ៍ Magic ទាំងអស់ណាក្បាច់ Magic ឧបករណ៍ Magic វីដេអូបរិញ្ញាបត្រអញ្ចឹងទៅហ្នឹងហើយនៅក្នុងនេះគឺផលិតផល Magic ទាំងអស់ដែលខ្ញុំមានលក់ណាខ្ញុំមានច្រើនជាងហ្នឹងទៀតតែខ្ញុំអាប់ឡូតអត់អស់ទេអូខេអញ្ចឹងពេលដែលអ្នកទាំងអស់នេះស្រឡាញ់មួយណាឧទាហរណ៍ថាអ្នកទាំងអស់នេះស្រឡាញ់ក្បាច់មួយនេះចាស់អញ្ចឹងអ្នកទាំងអស់នេះចុចលើនឹងមួយមកចុចមកអ្នកទាំងអស់នេះអូសឲ្យដល់ក្រោមអ្នកទាំងអស់គ្នានឹងឃើញវីដេអូមួយដែលគេលេងឲ្យមើលសម្ដែងឲ្យមើលណានេះវីដេអូដែលគេសម្ដែងឲ្យមើលអូខេបែបនេះអញ្ចឹងគេសម្ដែងឲ្យយើងមើលគេអត់បរៀនយើងទេគេអត់ទាន់ប្រាប់ពីល្បិចថាត្រូវធ្វើបែបណាតែគេសម្ដែងឲ្យយើងមើលអញ្ចឹងពេលដែលអ្នកទាំងអស់គ្នាចង់ដឹងថាតើឧបករណ៍ទាំងអស់ហ្នឹងគេយកទៅធ្វើម៉េចគេលេងម៉េចបានចេញអញ្ចឹងណាបានចេញដូចបែរតែគេសម្ដែងឲ្យមើលហ្នឹងអ្នកទាំងអស់គ្នាគ្រាន់តែជាវគ្រាន់តែទិញទៅគឺយើងនឹងផ្ដល់ជាវីដេអូបង្រៀនហើយជាមួយនឹងឧបករណ៍ណាត្រឡប់មកវិញអញ្ចឹងយើងចូលកន្លែង Magic នេះគឺរួមតែម្ដងណាវាមានរួមតែម្ដងទាំងឧបករណ៍ទាំងវីដេអូទាំងអីហ្នឹងទៅអូខេអញ្ចឹងពេលអ្នកទាំងអស់គ្នាមើលឃើញតម្លៃហើយមើលឃើញ information ហើយពេលដែលយើងចុចទៅឃើញ information ឃើញវីដេអូអីហើយអ្នកទាំងអស់គ្នាស្រឡាញ់មួយណាអ្នកទាំងអស់គ្នាក៏ copy ឈ្មោះហ្នឹងមកឧទាហរណ៍ថាស្រឡាញ់មួយនេះ copy ឈ្មោះហ្នឹងមកចូលមកនេះចុចលើនេះមកចុចពួយមកវានឹង load ចេញទៅកាន់ Facebook page របស់ខ្ញុំណាចូលមកដល់កាន់ Facebook page របស់ខ្ញុំអ្នកទាំងអស់គ្នាគ្រាន់តែចូលក្នុងប្រអប់សារហើយផ្ញើសារឈ្មោះហ្នឹងមកឧទាហរណ៍ផ្ញើអញ្ចឹងមកណាហ្នឹងហើយផ្ញើសារឈ្មោះហ្នឹងមកកាន់ខ្ញុំមកនេះកន្លែងប្រអប់សារអីហ្នឹងណាផ្ញើសារនេះកន្លែងផ្ញើសារនេះណាចុចទៅផ្ញើឈ្មោះតែអ្នកទាំងអស់គ្នាពេញចិត្តហ្នឹងមកឲ្យខាងហាងខ្ញុំមកហើយប្រាប់ថាចង់បានផលិតផលហ្នឹងគឺយើងបើថានៅខេត្តយើងអាចតាក់ទងគ្នាដើម្បីផ្ញើទៅឲ្យនៅខេត្តបានបើថានៅភ្នំពេញអាចមកទិញផ្ទាល់ក៏បានឬក៏ឲ្យផ្ញើឲ្យក៏បានកន្លែងនេះpage Facebook page ខ្ញុំកន្លែងនេះគឺ location check តាម GPS location ហាងខ្ញុំហើយនេះគឺលេខទូរស័ព្ទតអ្នកតំណងអ្នកទាំងអស់នេះអាចតាក់ទងបានណាតាមលេខពីរលេខហ្នឹងអូខេមួយទៀតមកកាន់ YouTube មកកាន់ YouTube channel អ្នកទាំងអស់នេះចង់រៀនក្បាច់វេទមន្ត free free ដែលមិនគិតលុយអញ្ចឹងអ្នកទាំងអស់នេះគ្រាន់តែ search ចូល YouTube ទៅវាយថា Mr. Free enter point ទៅនេះអ្នកទាំងអស់នេះហៅនេះ channel របស់ខ្ញុំហ្នឹង Mr. Free ណាចុចបើកទៅចុចបើកហើយអ្នកទាំងអស់នេះចូល playlist ចូល playlist ហើយអ្នកទាំងអស់នេះហៅមើលខាងលើនេះណាមានលេងម៉ូតូលេងឡានអានបុកផលិតផលចម្រុះអីប៉ុន្តែអ្នកទាំងអស់នេះចង់រៀន free អ្នកទាំងអស់នេះចូលកន្លែងនេះបរៀនវេទមន្តមិនគិតថ្លៃ 100 magic reveal ណា 100% magic reveal ចុចផ្លាច់ទៅវាចេញវីដេអូដែលខ្ញុំបរៀនអាយ៉ាអានេះ sponsor ទេហ្នឹងហើយពេលដែលអ្នកទាំងអស់នេះឃើញផ្ទាំងពាណិជ្ជកម្មបែបនេះបាច់ចុច skip ទេសូមជួយមើលអស់ផងដើម្បីឲ្យខ្ញុំបានថវិកាខ្លះដើម្បីទិញជាឧបករណ៍បរៀនអ្នកទាំងអស់គ្នាតទៅទៀត
បរៀនហ្វ្រីណាហ្នឹងហើយបានលុយខ្លះពី YouTube ទៅដើម្បីទិញឧបករណ៍បរៀនហ្វ្រីអ្នកទាំងអស់គ្នាតទៅទៀតតែឥឡូវខ្ញុំ skip សិនដើម្បីបរៀនអ្នកទាំងអស់គ្នាអំពីការចូលទៅមើល channel របស់ខ្ញុំណានេះគឺ channel ខ្ញុំអញ្ចឹងពេលអ្នកទាំងអស់គ្នាចូល playlist គឺវាសិលិចសិតតែនេះ playlist ដែលអាល់ប៊ុមបរៀនវេទមន្តមកកាត់ថ្លៃហ្នឹងគឺវាសិលិចតែវីដេអូណាដែលខ្ញុំបរៀនអត់កាត់ថ្លៃទេណាក្នុងហ្នឹងមានរហូតដល់ទៅ20វីដេអូបច្ចុប្បន្នតិចទៀតមានតទៀតហើយអញ្ចឹងអ្នកទាំងអស់គ្នាមើលទៅមើលចប់មួយចង់មើលមួយណាចុចមើលមួយទៀតទៅនេះជ្រើណា20វីដេអូតិចទៀតមានជ្រើនេះហ្នឹងទៀតមើលទៅណាក្បាច់ច្រើនមែនទេដូចក្បាច់នេះអីនេះបរៀនបិទភ្នែក3តង់កាប់សាមរ៉ៃនោះក្បាច់នៅក្នុង American Got Talent ហ្នឹងហើយដែលសម្ដែងដោយ Aaron Crown នេះណាហ្នឹងហើយអាហ្នឹងខ្ញុំបរៀនហ្វ្រីហើយនៅក្នុង website ខ្ញុំក៏ខ្ញុំដាក់ថាបរៀនហ្វ្រីដែរនេះអ่ะសំទោសអានេះ6500ដុល្លារមួយនេះមួយនេះសមាធិបិទភ្នែកកំណត់គោលដៅណា0ដុល្លារចុចលើហ្នឹងទៅអាហ្នឹងគឺបរៀនហ្វ្រីតែម្ដងនេះចុចអានេះទៅគឺខាងឃើញវីដេអូដែលខ្ញុំបរៀនហ្វ្រីហើយនេះចំណែកមួយនេះគឺវីដេអូដែលគាត់បរៀនអ่ะចាំសំទោសដែលគាត់សម្ដែងឲ្យមើលណានៅក្នុង American Got Talent អូខេមានប៉ុណ្ណឹងឯងសម្រាប់ការចូលទៅមើល website YouTube channel ហើយនិង Facebook page ហើយនិងការតាក់ទងទិញផលិតផល Magic ពីហាង Mr. Free សម្រាប់ក្បាច់ Magic ណាសម្រាប់ឲ្យវេទមន្តទាំងអស់នេះអ្នកឡាក៏ថាហើយងាប់ហើយបរៀនអស់អញ្ចឹងហើយយកទៅលេងឲ្យគេមិនសុបាយហ្នឹងហើយនិយាយទៅខ្ញុំចាំប្រាប់អ្នកទាំងអស់នេះអញ្ចឹងអានេះគ្រាន់តែខ្ញុំបរៀនកំសាន្តលេងចែកចាយចំណេះវិជ្ជាខ្លះណាតាក់ទងជាមួយ Magic នេះដើម្បីឲ្យអ្នកទាំងអស់គ្នាដឹងស្គាល់ហើយអាចធ្វើបានហើយបើជាងកាស្រឡាញ់ពេញចិត្តក៏អាចមកទិញបានបើមិនជាយើងអាចធ្វើវាបានណាអត់អាចផលិតឧបករណ៍ចេះមកបានអាចមកទិញមកណាមានតាមនិយាយទៅតម្លៃធូរថ្លៃទេបានន័យថាបើមិនជាអ្នកទាំងអស់គ្នាទិញអានេះពីម្ចាស់ដើមគេផ្ទាល់គឺវាថ្លៃណាស់តែបើមិនជាទិញពីខ្ញុំអ្នកលក់ចែកចាយបន្តនេះគឺបានតម្លៃធូរថ្លៃជាងទិញម្ចាស់ដើមគេផ្ទាល់អញ្ចឹងតម្លៃអ្នកទាំងអស់គ្នាអាចមើលតាម website ដែលខ្ញុំប្រាប់បាញ់មិញណាហ្នឹងហើយឲ្យកំព្រួយបារម្ភដោយសារតែយើងអាចមើលនៅក្នុង YouTube បានអ្នកទាំងអស់គ្នាឃើញអីនៅលើ view នៅលើ YouTube អញ្ចឹងអ្នកទាំងអស់គ្នាមើលទៅថាតើមានអ្នក view ក្បាច់នឹងប្រមាណ view ត្រឹម1000 2000 អ្នកឬក៏10000 20000អ្នកមិនថាមនុស្សពិភពលោកឃើញទាំងអស់ណាមានអ្នកខ្លះក៏គាត់បានមើលវីដេអូខ្ញុំបរៀនតែអ្នកខ្លះទៀតភាគច្រើនគឺគាត់អត់បានមើលទេអញ្ចឹងយើងនៅតែអាចទិញក្បាច់ហ្នឹងយកទៅលេងឲ្យអ្នកផ្សេងតែគេមិនទាន់បានចេះមិនទាន់បានដឹងហ្នឹងយើងសម្ដែងគាត់មើលបានយើងអាចបានថាប្រឡំណាធ្វើឲ្យមើលទៅកាន់តែអស្ចារ្យណាអស្ចារ្យជាមួយគាត់បានជួនកាលក៏អត់ទាន់ដឹងល្បិចនៃក្បាច់ហ្នឹងទេអញ្ចឹងគាត់នៅតែមានអារម្មណ៍អស្ចារ្យមួយយើងតែបើសិនអ្នកនរនេះគាត់ថាអីក្បាច់នេះបរៀនអស់ហើយគេដឹងអស់ហើយគាត់ថាมันសុបាយมันអាចលេងជាមួយគេបានសម្ដែងគេមើលបានទេអ្នកទាំងអស់នេះអាចទិញក្បាច់ថ្មីបានណាក្បាច់ច្រើនណាស់នៅហាង Mr. Free មានច្រើនមែនទែនណាក្បាច់ថ្មីថ្មីតែនៅមាន license license ហ្នឹងមិនរីវីលអត់បានទេណាចំណែកក្បាច់អស់នេះគឺវាយូរយូរហើយអញ្ចឹងខ្ញុំអាចរីវីលបានអ្នកទាំងអស់នេះបានហ្នឹងហើយអូខេអរគុណច្រើនទាំងអស់នេះឈឺកស្មានទេម៉ោង 3:04 ភ្លឺអីនិយាយទៅខ្ញុំថតបានតែពេលយប់យប់ទេរៀងស្ងាត់ល្អអូខេអរគុណច្រើនជម្រាបលាបាយបាយ